បាទពុកម៉ែបងប្អូនអ៊ំពុំមីងបាទខ្ញុំបាទសុខហេងបាទមានវត្តមានមកបង្ហាញជូនអ៊ំពុំមីងបាទមួយគ្រឿងទៀតហើយបាទជាមួយនឹងបាទ Toyota RAV4 បាទស្រីឆ្នាំផលិតឆ្នាំ01ពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពុំមីងបាទដែលជាប្រិមិត្តរបស់សុខហេងទាំងចាស់ទាំងថ្មីដែលជាអ្នកគ្រប់គ្រងបាទតាមការផ្សព្វផ្សាយបាទវីដេអូឡានបងប្អូនណាបាទចាប់អារម្មណ៍អាចមកមើលបានបងប្អូនបាទប្រភេទឡាននេះពុកម៉ែបងប្អូនខ្ញុំទៅតែទិញពីអ្នកជិះបានបងប្អូនណាបាទទៅតែទិញពីអ្នកប្រើបានទេបងប្អូនអើយបាទទឹកថ្នាំស្អាតមុខក្រោយខ្ចីឡានអត់មានប្រវត្តិបាទបុកកលាប់ឬក៏កាត់តអីទេណាបងប្អូនបាទប្រភេទយ៉ាន់ក៏នៅយ៉ាន់សិនបាទការលេងតបតែងបាទក្រូមេអ៊ីណុកមកជុំបាទស្ទប់មុខក្រោយនៅសិនទាំងអស់បាទអញ្ចឹងអ៊ំពុំមីងណាអ៊ំពុំមីងដែលជាប្រិមិត្តរបស់សុកហេងបងប្អូនណាបាទចាប់អារម្មណ៍មកមើលបានបងប្អូនណាបាទមាននៅក្នុងឃ្លាំងហើយបាទមាននៅក្នុងការ៉ាសហើយបាទឡានស្អាតមែនទែនបងប្អូនបាទប្រភេទឆ្នាំ01បាទមកទាំងគម្របកង់សកួរកតុយត្រីបាទ big gear table លើនឹងមានសពគ្រប់ទាំងអស់បងប្អូនណាហើយក៏ជាប្រភេទឡានដែលមានឯកសារគ្រប់បងប្អូនណាបាទប្រភេទឡានមានឯកសារគ្រប់ហើយ RAV4 នេះគឺប្រភេទ RAV4 L បាទប្រភេទ RAV4 full បាទ full option តែម្ដងបងប្អូនណាបាទបាទនេះប្រភេទ RAV4 បងប្អូនបាទនេះបាទ RAV4 L បាទប្រភេទ full option តែម្ដងបាទហើយយើងមកមើល stop ទេបងប្អូនបាទ stop sin បាទមិនទាន់មានការបែកប្រេះទេហើយមានការរៀបចំតបតែងបាទដៃទ្វារក្រមមេអ៊ីណុកនឹងមកជុំបាទក៏រីករាល់ដែរបងប្អូនបាទអញ្ចឹងអ៊ំពុំមីងណាអ៊ំពុំមីងដែលជាប្រិមិត្តរបស់សុកហេងបងប្អូនបាទស្រឡាញ់បាទពេញចិត្តចាប់អារម្មណ៍អាចមកមើលបានបាទឥឡូវនឹងរៀបចំបាទលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីហើយស្អាតមែនតែនអ៊ំពុំមីងណាបាទឡាននេះស្អាតមែនតែនបាទអញ្ចឹងពុកម៉ែបងប្អូនចង់បងរំលោះចង់ទិញលុយសុទ្ធចង់វាយដូរឡើងសេរីពុកម៉ែបងប្អូនអាចមកមើលឡានដល់ឃ្លាំងដល់ក្រាស់ផ្ទាល់ណាបាទឲ្យបានឃើញកាន់តែច្បាស់បាទជាមួយនឹងបាទភិនភាកឡានទាំងស្រុងតែម្ដងបាទហើយរូបរាងឡានដូចអ៊ំពុំមីងបានឃើញអញ្ចឹងបងប្អូនណាបាទឡានស្អាតឡានសំណុំណាបងប្អូនបាទអត់មានប្រវត្តិបាទបុកកលាប់ឬក៏កាត់តអីទេណាបងប្អូនបាទប្រភេទឡានសំណុំបាទសាច់ដែកស្អាតបាទឯកសារវិញក៏មានគ្រប់ដូចគ្នាបងប្អូនបាទអញ្ចឹងអ៊ំពុំមីងណាស្រឡាញ់ពេញចិត្តមកមើលបានណាបាទមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់បងប្អូនបាទឡានពណ៌ទឹកប្រាក់ប្រភេទ Toyota RAV4 L បាទតម្លៃធូរថ្លៃបាទសំរុំតែម្ដងបងប្អូនណាបាទតម្លៃធូរថ្លៃសំរុំតែម្ដងបាទហើយពុកម៉ែបងប្អូនបាទឃើញឲ្យពេញចិត្ត complex ណាសៀមមួយបាទដើម្បីបាទចែករំលែកទៅអស់គ្នាបាទពុកម៉ែបងប្អូនឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងទៀតហើយបងប្អូនបាទយូររួមគឺធ្វើការបង្ហាញបាទគ្រឿងក្នុងគ្រឿងក្រៅមកជុំបាទជូនអ៊ំពុំមីងឲ្យបានឃើញជាក់ស្ដែងបងប្អូនណាបាទជាមួយនឹងភិនភាកឡានបាទនេះមកមើលគ្រឿងជួសសាច់អញ្ចឹងបងប្អូនណាបាទនៅស្អាតស្អាតណាស់បងប្អូនបាទគ្រឿងជួសសាច់អញ្ចឹងបាទសាច់ឯងនៅក្រើមហ្នឹងបងណាបាទសាច់ជួសនៅក្រើមបាទគ្រឿងក្នុងក្លុកលៀបបាទជាមួយនឹងសាច់តាបឡូក៏នៅស្អាតដែរបងប្អូនណាបាទសាច់តាបឡូពងសុវត្ថិភាពគ្រឿងជួសនេះមកមើលប្រអប់ប្រវ័ននេះនៅស្អាតណាសភុណែនាំឯងនៅទាំងអស់បងប្អូនណាបាទនេះម្ចាស់គាត់ប្រើថែមែនតើសម្បីតសភុណែនាំនេះចង់និយាយថាគឺជាសភុដែលនាំចូលឡានពីនេះភ្ជាប់មកជាមួយនឹងអសរ RAV4 ហ្នឹងគឺសភុដែលនាំចូលពីអាមេរិកមកអញ្ចឹងគាត់ថែរក្សាណាសម្បីតសភុគាត់ដាក់ត្រកថងធំទៅគាត់ខ្លាចខូចបាទហើយមើលគ្រឿងជួសសាច់តាបឡូបងប្អូនស្អាតមែនតើបាទស្អាតមែនតើបាទគ្រឿងជួសសាច់តាបឡូបាទគ្រឿងក្នុងអីនៅមកអែមបងប្អូនណាបាទគ្រឿងជួសអីក្លុកលៀតអីខ្ចីមែនតើបាទបាទអញ្ចឹងអ៊ំពុំមីងបងបងដែលចង់បានឡានយុទ្ធជីបាទចង់បានឡានយុទ្ធប្រើបងប្អូនណាចាប់អារម្មណ៍ឯអាចមកមើលបានបងប្អូនបាទហើយសំពុកឲ្យស្អាតអស់ហើយបងប្អូនគ្រឿងក្នុងសំពុកស្អាតបាទពុកម៉ែបងប្អូនអ៊ំពុំមីងដែលទិញហើយយកទៅជីយកទៅប្រើបានបងប្អូនណាបាទ
ហើយនេះមកមើលសាច់ដែកបងប្អូនបាទសាច់ដែកគឺខ្ញុំបានទិញរើសសម្រិតសម្រាងយកតែប្រភេទឡានស្អាតស្អាតយកតែប្រភេទមេឡានតែម្ដងបាទយកមកប្រើបងប្អូនណាបាទយកមកលក់ជូនអំពុំមីងបាទយកតែប្រភេទមេឡានទេបាទហើយមកមើលដបូលបាទដបូលវិញគឺប្រភេទដបូលបើកពុកម៉ែបងប្អូនបាទប្រភេទដបូលបើកផ្លិតបាំងថ្ងៃបាទនៅស្អាតបាទហើយដបូលនេះបងប្អូននេះបាទដបូលនេះនឹងដើរនៅដំណើរការទាំងអស់ហ្នឹងបងប្អូនណាបាទដបូលនៅដើរហើយមើលទៅខាងក្នុងបងប្អូនអើយបាទកៅអីពូកបាទគ្រឿងជាប់គ្រឿងក្នុងនេះនៅខ្ចីមែនតើណាអ៊ំពុំមីងណាបាទប្រភេទមេឡានឯងបងប្អូនបាទមកគ្រឿងនេះប្រភេទមេឡានឯងបងប្អូនបាទគ្រឿងក្នុងនេះខ្ចីមែនតើបងប្អូននេះបាទបាទគ្រឿងក្នុងខ្ចីមែនតើបាទបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបងប្អូនណាបាទខ្ញុំទៅបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងទៀតបងប្អូនណាបាទមកបង្ហាញគ្រឿងក្នុងគ្រឿងជាប់សាច់ជាងបាទពុកម៉ែបងប្អូនដែលមានបំណងចង់ទិញឡានណាបាទឃើញតាមរយៈការបង្ហាញនេះពុកម៉ែបងប្អូនណាបាទអាចមកមើលដល់កន្លែងមកមើលដល់ទីតាំងផ្ទាល់បងប្អូនណាបាទតានីឡានស្អាតបាទឡានស្អាតឡានសំណុំបាទគ្រឿងក្នុងខ្ចីណាពុកម៉ែបងប្អូនណាបាទគ្រឿងក្នុងខ្ចីមែនតើបាទអញ្ចឹងអ៊ំពូមីងណាបាទដែលជាប្រិមិត្តរបស់សុកហេងបាទដែលឃើញតាមរយៈការបង្ហាញនេះបងប្អូននេះមកមើលភិនភាកឡានបាទឡានតតតែថ្មីថ្មីឡានតតតែសំណុំសំណុំអញ្ចឹងពុកម៉ែបងប្អូនណាបាទពីព្រោះឃ្លាំងដែលមានគុណភាពបាទគឺលក់ឡានដែលមានគុណភាពហើយបងប្អូនខ្ញុំបញ្ជាក់អញ្ចឹងណាបាទឃ្លាំងដែលមានគុណភាពគឺគេលក់ឡានដែលមានគុណភាពបាទជាប្រភេទឡានល្អៗប្រភេទឡានដែលលក់មានការធានាធំត្រូវបងប្អូនបងប្អូនណាបាទឥឡូវខ្ញុំទៅបង្ហាញបាទផ្នែកខាងគូតក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបើកទ្វារចំហៀងបាទផ្នែកគូតក្រោយបងប្អូនណាបាទមកមើលទ្វារខាងក្រោយក៏ស្អាតដែរបាទគ្រឿងជាប់សាច់ជាងនឹងបាទគ្រឿងជាប់សាច់ជាងថ្មីបាទនេះមកមើលក្លុកកលៀតគ្រឿងជាប់ក្នុងទៀតបាទស្អាតបងប្អូនណាបាទគ្រឿងជាប់ស្អាតមែនតើបាទអញ្ចឹងអ៊ំពុំមីងណាអ៊ំពុំមីងដែលជាប្រិមិត្តរបស់សុកហេងបាទចង់បានឡានស្អាតចង់បានឡានសំណុំចង់បានឡានដែលមានការរៀបចំហើយបាទប្រភេទឡានដែលមិនមានប្រវត្តិបុគ្គលបងប្អូនណានេះមកមើលបានបងប្អូនប្រភេទឡានដែលមិនមានប្រវត្តិបុគ្គលទេបាទហើយកលេចទៅខាងក្នុងគឺតលាយណាបងប្អូនបាទតលាយមែនតើបងប្អូនណាបាទគឺតលាយមែនតើបាទជាមួយនឹងToyota Reform ហ្នឹងតលាយមែនតើបងប្អូនណាបាទ M បាទស្អាតណាបងប្អូនអើយបាទឡានស្អាតមែនតើបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទសម្រាប់ Toyota Reform បាទដែលជាប្រភេទម៉ាស៊ីនស្ងាត់ជាន់ស៊ូស៊ីសាំងតិចបងប្អូនណាមកមើលម៉ាស៊ីននេះបងប្អូនបាទម៉ាស៊ីនសិនម៉ាស៊ីនសំណុំបាទអត់ទាន់មានដោះមានរុះរើទេណាបងប្អូនណាបាទយើងមើលធ្នើរក្បាត់ធ្នឹមបងប្អូននៅសិនទាំងអស់បាទហើយមកមើលសាច់ធ្នឹមបាទសាច់ធ្នឹមនៅសិនបាទជាមួយនឹង ABS ថ្មីមែនតើបាទ ABS ថ្មីបាទសាច់ដែកសំណុំបាទនៅក្នុងសំណុំសំណុំតែម្ដងបាទបងប្អូននេះមកមើលខាងនេះដូចគ្នាណាបាទសាច់ដែកបាទក្លុកក្លៀតនេះនៅថ្មីថ្មីនៅសំណុំសំណុំតែម្ដងបងប្អូនបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្នេះផងដែរបាទជាមួយនឹង Toyota Reform បាទស៊េរីឆ្នាំផលិតឆ្នាំ01បងប្អូនណាឆ្លាញ់ពេញចិត្តបាទ complex share 1 share 1បាទដើម្បីចែករំលែកទាំងអស់គ្នាតែម្ដងបាទសូមអរគុណបាទ